អេសកា320ខាតកបោយមកទៅអត់ទំនងក៏ប៉ុន្តែដាក់ដីមកមកកបោយមកកបោយគឺអេមកដីរឹងសើមបងប្អូនអេសកាគាត់ញិចនៅលើកបោយឲ្យខ្លះកុំឲ្យវាបាក់ឈុះហើយក៏បាក់បែនអញ្ចឹងណាអេសកាស្កាឲ្យស្អាតហើយចាប់ទៅបូអត់មានលុយដាក់អត់មានលុយដាក់ទៅកងអត់មានលុយដាក់
Bye.